សួស្តីបងប្អូនអរគ្នាដែលនិយមគាំទ្រនៅម៉ូទះទាំងអស់គ្នាផងដែរបាទស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំជាបន្តទៀតហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំមានគំរូម៉ូទះថ្មីមួយទៀតហើយសម្រាប់ឲ្យបងប្អូនបានទស្សនាផងដែរបាទហើយចំពោះបងប្អូនណាដែលចូលចិត្តមើលនៅគំរូម៉ូទះផ្សេងផ្សេងក៏ដូចជាចង់សាងសង់នៅម៉ូទះផ្សេងផ្សេងបងប្អូនអាចចំណាក់ទំនងមកកាន់ឆាណែល YouTube របស់ខ្ញុំបានបាទហើយមុននឹងឈានចូលទៅដល់ការមើលម៉ូទះថ្មីគឺសូមឲ្យបងប្អូនទាំងអស់គ្នាចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូតទៅនឹងម៉ូទះថ្មីថ្មីជាច្រើនទៀតបាទសូមអរគុណច្រើនឥឡូវយើងចូលដល់សាច់រឿងរបស់យើងបាទហើយចំពោះវីដេអូនេះផងដែរខ្ញុំលើកយកនៅម៉ូទះថ្មីមួយទៀតឲ្យគឺជាប្រភេទវីឡាតឿបាទមានលក្ខណៈស្អាតមែនទែនហើយបងប្អូនមើលទៅម៉ូទះនេះផងដែរគឺត្រូវបានរចនាបត់ឡើងមានភាពច្នៃប្រឌិតហើយនឹងភាពទាក់ទាញមែនទែនផ្ទះយើងមួយដែរក៏មានបង្គោលតសោ2នៅខាងមុខមានលក្ខណៈជាជ្រុងហើយចំពោះតសោ2នេះផងដែរក៏មានការរចនាបត់ឡើងដោយបំពាក់ជ្រីបាទគឺបំពាក់ជ្រីមានលក្ខណៈស្អាតមែនទែនហើយវាជាប្រភេទវីឡាតឿទេហើយចំពោះទំហំរបស់វាវាមានទំហំ6×10ម៉ែត្របាទ6×10ម៉ែត្រវាស័ក្តិសមឲ្យបងប្អូនអោកគ្នាលមមរស់នៅហើយប៉ុណ្ណឹងគឺវាស្អាតមែនទែនហើយនៅខាងមុខផ្ទះរបស់វាវាមានផ្លូវជ្រោនេះផ្លូវចូលច្រកចូលរបស់វាវាធ្វើឡើងក៏មានស្ទាយដែរហើយចំពោះបង្អួចរបស់វាបាទចំពោះបង្អួចរបស់វាវាមានជាប្រភេទបង្អួចកញ្ចក់ហើយថ្លាហើយចំពោះផ្លូវចូលរបស់វាគឺមាត់ទ្វារហ្នឹងគឺឈើបាទប្រភេទឈើធម្មតាទេហើយផ្ទះនេះយើងមើលទៅមានលក្ខណៈមួមមែនទែនបងប្អូនទាំងអស់គ្នាមើលទៅគឺវាកសាងឡើងដោយមានភាពមួមមែនទែនតែនេះគឺជាសកម្មភាពដែលពួកជាងគេកំពុងតែធ្វើហើយតែនេះគឺមិនទាន់បានសម្រេច 100% នោះទេហើយវាជាគំរូផ្ទះមួយដែលកំពុងតែពេញនិយមនៅលើបណ្ដាញសង្គម Facebook ដែលគេបានแชร์តៗគ្នាណាបាទគឺពិតជាល្បីមែនទែនម៉ូតនេះបាទហើយតែនេះគឺជាទស្សនវិជ្ជាដែលយើងមើលពីជំហៀងខាងស្ដាំបាទយើងមើលពីជំហៀងខាងស្ដាំហើយតែនេះគឺមានពណ៌វាពណ៌ចិញ្ចាំងរបស់វាគឺពណ៌សលេខទឹកដោះគោបាទពណ៌ទឹកដោះគោតែម្ដងហើយវាមានជ្រីនៅខាងលើហើយដំបូលរបស់វាគឺប្រភេទដំបូលស៊ីប្រូដែលមានពណ៌ខ្មៅបាទពណ៌ខ្មៅខ្មៅអញ្ចឹងណាអូខេហើយវាមានម៉ូតជាសសរបស់វានេះកន្លែងនេះគឺម៉ូតរបស់វាហើយគឺគេធ្វើបានទៅធ្វើឡើងដោយម៉ូតរបស់វាហើយចំពោះបង្អួចគឺបង្អួចកញ្ចក់ហើយក៏វាមានជ្រីព័ទ្ធជុំវិញបង្អួចនឹងផងដែរបាទហើយយើងបញ្ជាក់ម្ដងទៀតគឺផ្ទះហ្នឹងមានទំហំ6×10ម៉ែត្របាទ6×10ម៉ែត្រហើយវាមានបន្ទប់គេងចំនួន2ហើយបន្ទប់ទឹកចំនួន1ផ្ទះបាយ1ហើយនឹង living room វាចំនួន1បាទគឺវាស័ក្តិសមទៅនឹងបងប្អូនដែលមានសមាជិកប្រហែលជា 4-5 នាក់ហ្នឹងគឺអាចរស់នៅបានហើយបាទបាទវាមានលក្ខណៈស្អាតមែនទែនបាទបងប្អូនអាចយកធ្វើជាគំរូឬក៏អាចដំណើរមកកាន់ channel ខ្ញុំដើម្បីធ្វើការសាងសង់នៅផ្ទះហ្នឹងបាទទំហំវាគឺ6×10ម៉ែត្របាទគឺវាល្មមទៅនឹងបងប្អូនអាចរស់នៅបានគឺវាមានលក្ខណៈស្អាតមែនទែនហើយចំពោះតម្លៃនៃផ្ទះហ្នឹងផងដែរវាមានតម្លៃ19,699បាទយើងអាចនិយាយបានថាតម្លៃ $20,000ណាតម្លៃផ្ទះហ្នឹងគឺ$20,000ហើយបងប្អូនអាចយកធ្វើសាងសង់ទៅប៉ុន្តែចំពោះតម្លៃនេះក៏វាមានឡើងវាមានចុះទៅតាមតំបន់របស់វាផងដែរដោយសារតែសម័យនេះផងដែរក៏វាសម្ភារៈវាមានឡើងវាមានចុះណាបងប្អូនអរគ្នាគឺសម្ភារៈអញ្ចឹងហើយចំពោះតម្លៃនៃការសាងសង់ក៏វាទៅតាមនឹងផងដែរបាទហើយចំពោះវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណេះទេបាទហើយបើសិនជាបងប្អូនពេញចិត្តនៅម៉ូទែលនេះបងប្អូនអាចយកធ្វើគំរូនៅក្នុងការសាងសង់ផ្ទះរបស់បងប្អូនបានបាទហើយសូមឲ្យបងប្អូនទាំងអស់គ្នាចុច Subscribe និងសញ្ញាកណ្ដឹងនៅម៉ូទែលនៅ Channel របស់ខ្ញុំដើម្បីទទួលបាននៅម៉ូទែលថ្មីៗជាច្រើនទៀតបាទសូមអរគុណច្រើន